រូវទស្សនិកជនជាទីមេត្រីជាការអបអរសាទរសម្រាប់ជាតិកម្ពុជាផងដែរដែលកីឡាករនីកែលេងនិងកីឡាករនីអុកស្រីមុំបន្តឈ្នះមេដាយមាសកម្រិតពិភពលោកទៀតហើយនៅក្នុងការប្រកួតកីឡាប៉េតង់នៅប្រទេសបារាំងវីរៈកីឡាករនីកែលេងនិងវីរៈកីឡាករនីអុកស្រីមុំដែលធ្លាប់តែដណ្ដើមបានមេដាយមាសពិភពលោកលើវិញ្ញាសាឯកតជនថ្ងៃនេះបានធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលទាំងព្រឹកតែម្ដងបន្ទាប់ពីកីឡាករនីប៉េតង់ជម្រើសជាតិកម្ពុជាទាំងពីរបានចាប់ដៃគ្នាប្រកួតដណ្ដើមបានមេដាយមាសមួយគ្រឿងនៅក្នុងការប្រកួតកីឡាប៉េតង់ជ្រើសរើសជើងឯកកម្រិតពិភពលោកនៅប្រទេសបារាំងតាមការបញ្ជារបស់មន្ត្រីដឹកនាំអត្តពលិកកម្ពុជាបានឲ្យដឹងពីប្រទេសបារាំងថាវីរៈកីឡាករនីកែលេងនិងអុកស្រីមុំដណ្ដើមបានមេដាយមាសខាងលើវិញ្ញាសាវីគូនារី2នាក់ទល់នឹង2នាក់ហើយនេះគឺជាវិញ្ញាសាទី1ដែលកីឡាករនីឆ្នើមរបស់កម្ពុជាទាំងពីរទើបបញ្ចប់ការប្រកួតខណៈសល់2វិញ្ញាសាទៀតត្រូវបន្តប្រកួតនៅថ្ងៃបន្ទាប់គឺវិញ្ញាសា3នាក់ទល់នឹង3នាក់និងវិញ្ញាសាឯកតជនរីឯផ្នែកបរោះក៏ដូចគ្នាដែរប៉ុន្តែការចាប់ផ្ដើមជាមួយនឹងវិញ្ញាសាដំបូងគឺវិញ្ញាសាវីគូបរោះ2ទល់នឹង2នាក់មិនទទួលបានលទ្ធផលល្អនោះឡើយលោកអឹមផាតគ្រូបង្វឹកក្រុមកីឡាប៉េតង់ជម្រើសជាតិបរោះកម្ពុជាបានបញ្ជាក់បន្ថែមថាការប្រកួតជ្រើសរើសជើងឯកកម្រិតពិភពលោកនេះគឺរៀបចំមានលក្ខណៈពិសេសខុសប្លែកពីការប្រកួតជើងឯកពិភពលោកផ្លូវការដោយម្ចាស់ផ្ទះបារាំងដែលជាប្រទេសស្ថាបនិកកីឡាប៉េតង់នេះបានផ្ដួចផ្ដើមរៀបចំព្រឹត្តិការណ៍នេះឡើងដោយអញ្ជើញតែប្រទេសខ្លាំងៗប្រចាំតំបន់នីមួយៗទៅចូលរួមប្រកួតប៉ុណ្ណោះក្នុងនោះក៏មានវត្តមានប្រទេសកម្ពុជាផងដែរស្របពេលដែលប្រទេសកម្ពុជាបានបញ្ជូនកីឡាករកីឡាករនី6នាក់ទៅចូលរួមក្រុមការដឹកនាំរបស់លោកអ៊ិនគឹមស្រុនអគ្គលេខាធិការសហព័ន្ធកីឡាប៉េតង់កម្ពុជា